សូមគ្រប់នឹងជម្រាបសួរប្រិយមិត្តទស្សនិកជនជាទីគោរពនឹងជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំសដាបានសូមប្រោះជូនដល់លោកអ្នកនៅព្រឹត្តិការណ៍ព័ត៌មានជាតិសំខាន់ជាបន្តសមាធិបែបវិទ្យាសាស្ត្រម្យ៉ាងឈ្មោះថាចក្រាអាចព្យាបាលជំងឺផ្លូវចិត្តនិងផ្លូវកាយក្នុងពេលតែមួយជានិច្ចកាលមនុស្សទូទៅតែងតែយកចិត្តទុកដាក់ទៅលើការទទួលទានអាហារដើម្បីបានរាងកាយមាំមួនប៉ុន្តែប្រសិនបើផ្គត់ផ្គង់តែអាហារដល់រាងកាយទាំងមូលហើយមើលរំលងអាហារផ្លូវចិត្តតើសុខភាពផ្លូវចិត្តរបស់យើងនឹងខ្លាយទៅជាយ៉ាងណាដែរចិត្តមនុស្សក៏ត្រូវការចំណីនិងការសម្រាកដោយកាយយើងដែរដើម្បីឲ្យចិត្តបានធូរស្បើយចិត្តស្ងប់ចិត្តពោពេញទៅដោយធម្មពលចិត្តជាមិនមានជំងឺទូយ៉ាងសមាធិត្រូវបានចាត់ទុកជាមធ្យោបាយជួយមនុស្សបានច្រើនចាក់ចេញពីភាពនឿយហត់និង stress ថ្លែងនៅក្នុងពិធីភោជនាហារសប្បុរសធម៌លោកអុកញ៉ាកៅមុំប្រធានសមាគមសមាធិព្រះធម៌កម្ពុជានិងជាអគ្គនាយកក្រុមហ៊ុន Lily Food Industry Co. Ltd. នំទ្រូលីលីបានរៀបរាប់ថាសមាគមសមាធិព្រះធម៌កម្ពុជាចាប់បដិសន្ធិឡើងដោយសារសមាជិកស្ថាបនិកមើលឃើញលទ្ធផលជាក់ស្ដែងនៃការអនុវត្តសមាធិព្រះធម៌តាមវិធីសាស្ត្រចក្រាដែលរកឃើញដោយប្រតិជនដាសីរាណារ៉ាដាជាភិក្ខុព្រះពុទ្ធសាសនានៅប្រទេសស្រីលង្កាបន្ទាប់មកលោកយុនប៊ុនកុនជាអនុគជនខ្មែរនៅប្រទេសកាណាដាបានយល់ឃើញថាប្រតិបត្តិសមាធិប្រធាននេះមានគុណប្រយោជន៍ដែលអាចជួយព្យាបាលជំងឺខ្លួនឯងនិងអ្នកដទៃបានយ៉ាងមានប្រសិទ្ធភាពហើយលោកក៏បាននាំយកនៅសមាធិបែបវិទ្យាសាស្ត្រនេះមកកាន់ប្រទេសកម្ពុជាតាំងពីឆ្នាំ2008លោកអញ្ញាបានបន្តទីថាក្នុងរយៈពេលជិត10ឆ្នាំមិនមានការផ្សព្វផ្សាយបានទូលំទូលាយជាហេតុធ្វើឲ្យលោកអញ្ញារៀបចំធ្វើឡើងវិញនៅរចនាសម្ព័ន្ធថ្មីទស្សនវិស័យគោបំណងនិងចក្ខុវិស័យច្បាស់លាស់សម្រាប់សមាគមនេះលោកជំទាវសាស្ត្រាចារ្យតាន់វុឆេងរលេខាធិការក្រសួងសុខាភិបាលបានមានប្រសាសន៍ថាគោបំណងរបស់សមាគមជួយឲ្យប្រជាពលរដ្ឋមានសមត្ថភាពនិងបង្កើតប្រព័ន្ធការពារខ្លួនរឹងមាំអាចប្រយុទ្ធប្រឆាំងនឹងជំងឺនានារួមទាំងជួយបង្កើតចំណូលក្នុងគ្រួសារដែលកាត់បន្ថយការចំណាយលើការព្យាបាលជំងឺលោកជំទាវច័ន្ទសូរីរលេខាធិការក្រសួងកិច្ចការនារីបានបញ្ជាក់ថាស្ត្រីមានតួនាទីច្រើននៅក្នុងគ្រួសារជាហេតុធ្វើឲ្យកើតជំងឺផ្លូវចិត្តឬ stress ច្រើនប៉ុន្តែបើស្ត្រីបានសាក់ល្បងឆ្លៀតពេលបន្តិចបន្តួចដើម្បីសមាធិបែបវិធីសាស្ត្រចក្រាអាចបង្កើនធម៌ពលឡើងវិញបង្កើនបញ្ញារហ័សរហួននិងសុខភាពល្អគូបញ្ជាក់ផងដែរថាសមាគមដែលគិតគូរពីសមាធិជាចម្បងនេះអនុញ្ញាតឲ្យសាធារណជនយ៉ាងហោចមានអាយុ18ឆ្នាំអាចសិក្សាចំនួន3កម្រិតនិងព្យាយាមអនុវត្តសមាធិ30នាទីនៅផ្ទះជារៀងរាល់ថ្ងៃពិសេសគឺការសិក្សាជាមួយនឹងសមាគមផ្ទាល់ដោយមិនគិតកម្រៃនោះឡើយ។